ក្រមងទីក្រុងឆ្លាតវៃក្រុងសៀមរាបជំហានទី2នឹងចាប់ផ្ដើមខែមេសាឆ្នាំ2022ក្នុងសិក្ដីព្រៀងផែនការមេចងល់ផ្លូវដែលជាការសិក្សាមូលដ្ឋានសម្រាប់បង្កើតទីក្រុងឆ្លាតវៃក្រុងសៀមរាបបានមកដល់ដំណាក់កាលចុងក្រោយហើយទន្ទឹមនឹងនោះក្រុងបានតបដែលជាជំហានទី2នឹងអនុវត្តនៅខែមេសាឆ្នាំ2022ខាងមុខនេះទៅតាមកិច្ចប្រជុំពិភាក្សានឹងអនុវត្តក្រមវឌ្ឍនៈលោកទាសាហាអភិបាលខេត្តសៀមរាប អ្នកតំណាងទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនហៅកាត់ថា JICA និងទីប្រឹក្សានិងជាអ្នកតំណាងក្រសួងដែនដីហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននិងទីស្ចតហៅកាត់ថា MLIT ព្រមទាំងមានការចូលរួមដោយក្រុមអ្នកជំនាញនិងមន្ត្រីអង្គភាពពាក់ព័ន្ធនៃភាគីទាំងពីរតាមរយៈកិច្ចប្រជុំតាមប្រព័ន្ធវីដេអូកាលពីប្រតិទ្យាថ្ងៃទី27ខែធ្នូឆ្នាំ2021លោកទិស័យហាលើកឡើងថា តាមរយៈកិច្ចសហប្រតិបត្តិការដ៏ល្អរវាងរដ្ឋបាលខេត្តនិងភិក្ខាជប៉ុនរយៈពេល7ឆ្នាំកន្លងមកនេះក្រមការងារជំនាញរបស់ក្រសួងពលពន់រដ្ឋបាលខេត្តរបស់កម្ពុជាក៏ដូចជាក្រមការងាររបស់ជប៉ុនបានសិក្សាលើការងារបច្ចេកទេសនិងប្រម៉ូទិនន័យដែលជាសម្រាប់បាននូវលទ្ធផលដ៏គួរឲ្យជាទីមោទនភាព តន្តិណណូក្រុមការគ្រប់គ្រងពី MLIT របស់ប្រទេសជប៉ុនក្រុមអ្នកជំនាញបាននឹងកំពុងសិក្សាលើកម្រងឆ្លាតចាំដែលជាមជ្ឈមណ្ឌលរក្សាតណ្ណន័យអំពីទីក្រុងឆ្លាតវ័យដើម្បីធ្វើការបំពែកប្រព័ន្ធកាមេរ៉ាសวัสดิភាពរួមទាំងកម្រងឆ្លាតវ័យដតៃទៀតផងដែរលោកស្រីអាសុការស៊ូបូគីអ្នកតំណាងចៃការបានគូសបញ្ជាក់ថា កិច្ចប្រជុំនាពេលនេះគឺជាកិច្ចប្រជុំរបស់គណៈកម្មាធិការទីក្រុងឆ្លាតវៃលើកទី6នៃក្រុងទីក្រុងវៃឆ្លាតខេត្តសៀមរាបរបស់ជ័យការនឹងជាកិច្ចប្រជុំរួមលើកទី2របស់គណៈកម្មាធិការនៅក្នុងស្មាតចាំរបស់ MLIT របស់ប្រទេសជប៉ុន កិច្ចប្រជុំនេះក៏នឹងសុំការអនុម័តលើផែនទីចម្អល់ភ្លឺទីក្រុងឆ្លាតវៃសៀមរាបដែលបានមកដល់ដំណាក់កាលចុងក្រោយនឹងត្រូវបញ្ចប់នៅខែមីនាឆ្នាំ2022ហើយជំនួសមកវិញនៅគម្រោងទី2ដែលកិច្ចសហប្រតិបត្តិការបច្ចេកទេសបានចោះហត្ថលេខាបន្តគម្រោងជាមួយនឹងដំណាងជ័យការកាលពីថ្ងៃទី8ខែធ្នូឆ្នាំ2021 គម្រោងទីក្រុងឆ្លាតវៃក្រុងសៀមរាបមានទិដ្ឋដៅចំពោះទៅបង្កើតទីក្រុងប្រកបដោយជិរិធភាពមួយដែលមានផាសុខភាពកពួរសម្រាប់ប្រជាពលរដ្ឋនិងទីក្រុងដ៏ទាក់ទាញដែលត ту បបានការពេញនិយមខ្លាំងពីភ្ញៀវទេសចរជាតិនិងអន្តរជាតិជាមួយនិងមោទនភាពនៃទីក្រុងបេតិកភណ្ឌទេសចរអន្តរជាតិ ជនសាំងសង់សាលារៀន7000កន្លែងនៅប្រទេសអេរ៉ាដោយពង្រីកឥទ្ធិពលកាន់តែធំនៅមជ្ឈិមបូព៌ាក្រុមហ៊ុនចិនចំនួន2បានចុះកិច្ចប្រងពង្រៀងជាមួយនឹង15ដើម្បីសាំងសង់សាលារៀនរហូតដល់1000កន្លែងនៅទូទាំងប្រទេសអេរ៉ានេះទៅតាមការចុបផ្សាយរបស់សារព័ត៌មាន MENA និងសារព័ត៌មានមួយចំនួនទៀត ការចុះកិច្ចប្រឹងប្រែងទាំងនេះត្រូវបានធ្វើឡើងកាលពីថ្ងៃទី16ខែធ្នូនៅក្នុងពិធីមួយក្រុមវត្តមានអញ្ជើញចូលរួមរបស់លោកលីដិនអនុប្រធានក្រុមហ៊ុន Chen Power Construction Corporation របស់ឆៃណានិងលោកគូជុននាយកប្រចាំតំបន់នៃក្រុមហ៊ុន Chen Sinotech និងលោកខាដិនមហាម៉ាត់នាយកគណៈកម្មាធិការកំពូលសម្រាប់ការសាងសង់សាលារៀននៃរដ្ឋភិបាលរាជ ក <Sess> ិច្ចព្រមព្រៀងនេះគឺជាដំណាក់ការដំบูรប៉ុណ្ណោះនៃកិច្ចព្រមព្រៀងដ៏ធំមួយដែលប្រទេសអារ៉ាប់និងប្រទេសចិនបានឯកភាពគ្នាការពិខិតវិជ្ជាកន្លងទៅឲ្យចិនជួយសង់សាលារៀនរហូតដល់7000កន្លែងសារព័ត៌មាន Arab Business News ចុះផ្សាយថាយោងតាម MOU រវាងប្រទេសទាំងពីរឲ្យដឹងថាសាលាទាំងនោះនឹងคล้ายទៅជាសាលាគម្រូដែលមានលក្ខណៈ ទំនាបតនសម័យនិងស្របតាមដំណើរការជាក់ស្ដែងនៅក្នុងបរិបទរបស់អ៊ីរ៉ង់យោងតាមអង្គការ UNICEF បានបញ្ជាក់ថាមានកុមារអ៊ីរ៉ង់ប្រហែលជា3ក្បៀស2លាននាក់ស្ថិតនៅក្រៅប្រព័ន្ធអប់រំឬមិនបានចូលរៀននៅក្នុងខេត្តមួយចំនួនកុមារ90%មិនបានចូលរៀននោះទេកន្លងមកប្រទេសអ៊ីរ៉ង់បានលើកទឹកចិត្តវិការជាតិមិនទាំងដល់តែ6%ផងសម្រាប់វិស័យអប់រំដោយធ្វើឲ្យប្រទេសនេះធ្លាក់ដល់ បាតតារាងក្នុងចំណោមបណ្ដាប្រទេសនៅក្នុងមជ្ឈមបពាតិកតុក watchnea google ខ្លាយជីដូមែន ដែលមានអ្នកចោលមើលច្រើនជាងគេបំផុតប្រចាំឆ្នាំ2021 Google ត្រូវបាន TikTok ដែលជាបណ្ដាញទំនាក់ទំនងសង្គមបដោះទៅលើវីដេអូខ្លីៗបានវ៉ាឈ្នះខ្លាចជា Domain ដ៏មានប្រជាប្រិយភាពដែលមានអ្នកចោលមើលច្រើនបំផុតប្រចាំឆ្នាំ2021នេះបើយោងតាមសារប្រមាន The Age Market ចុះផ្សាយកាលពីថ្ងៃប្រហ័សកន្លងទៅ នៅក្នុងការដាក់ចំណាត់ថ្នាក់លើអ៊ីនធឺណិតត្រាហ្វីករបស់ខ្លួនសម្រាប់ឆ្នាំ2021ក្រុមហ៊ុនសិទ្ធិសុខបច្ចេកវិទ្យាអាមរេក Cloudflare បាននិយាយថានៅក្នុងឆ្នាំ2020កន្លងទៅ TikTok បានជាប់ចំណាត់ថ្នាក់រហូតដល់លេខ7ឯណោះខណៈដែល Google ជាប់ចំណាត់ថ្នាក់លេខ1វាពិតជាគួរឲ្យភ្ញាក់ផ្អើលណាស់ ដែលឆ្នាំ2021នេះ TikTok បានចំណាត់ថ្នាក់លេខ1ដោយ Google ធ្លាក់ទៅលេខ2 Facebook ជាប់ចំណាត់ថ្នាក់លេខ3 Microsoft ជាប់ចំណាត់ថ្នាក់លេខ4ហើយ Apple ជាប់ចំណាត់ថ្នាក់លេខ5ក្រុមហ៊ុន Cloudflare និយាយថាចរាចរអ៊ីនធឺណិតបានបន្តកើនឡើងហើយអេបអ៊ីនធឺណិតគេហាត់តពអุปกรณ์ TOT ឬអេបទូរស័ព្ទបានមកតោវិវត្តខ្លួនឥតឈប់ឈរក្នុងពេលមួយឆ្នាំមកនេះដើម្បីតែតីមនុស្ស ស្រដៀងគ្នានេះដែរ Netflix បានវាឆ្នះ Amazon កាលពីខែធ្នូឆ្នាំ2020ជាពិសេសអមឡុងសប្តាហ៍នៃរដូវកាប៊ុនណូអែលឬពិធីបុណ្យគ្រីស្មាស់ក្រុមហ៊ុន Claflare និយាយទៀតថានៅថ្ងៃខ្លះអមឡុងរដូវប៊ុនណូអែលឆ្នាំ2020 Netflix បានវាឆ្នះ Amazon ដោយជាប់ចំណាត់ថ្នាក់លេខ4 Domain ដែលមានអាចោមើលច្បាស់បំផុតទាំងដំនៅចុងឆ្នាំ2021រួមមានដូចជា ចំណាត់ថ្នាក់លេខ1 tiktok.com ចំណាត់ថ្នាក់ទី2 google.com ចំណាត់ថ្នាក់លេខ3 facebook.com ចំណាត់ថ្នាក់លេខ4 microsoft.com ចំណាត់ថ្នាក់លេខ5 apple.com ចំណាត់ថ្នាក់លេខ6 amazon.com ចំណាត់ថ្នាក់លេខ7 netflix.com ចំណាត់ថ្នាក់លេខ8 youtube.com ចំណាត់ថ្នាក់លេខ9 twitter.com និងចំណាត់ថ្នាក់លេខ10គឺ whatsapp.com រដ្ឋាភិបាលប្រមាននឹងទុកពេលឲ្យក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតនិងទូរសាពកែលម្អសេវារបស់ខ្លួនឡើងវិញរដ្ឋាភិបាលតាមរយៈក្រសួងប្រៃសណីនិងទូកមេនីគុំបានទុករយៈពេល3ខែចុងក្រោយដើម្បីឲ្យប្រតិបត្តិករសេវាអ៊ីនធឺណិតនិងសេវាទូរសាពពិនិត្យនិងកែលម្អគុណភាពសេវាអ៊ីនធឺណិតនិងសេវាទូរសាពនៅក្នុងបរីនេនីទាំងអស់បើផុតកំណត់នេះក្រសួងនឹងຈັດវិធានការតាមច្បាប់ លោកជ <encore> ិវណ្ណដេតរដ្ឋមន្ត្រីកសិឧស្សាហកម្មព្រៃឈើនិងទូក្យាមេនីគុំបានលើកឡើងដូចថ្ណោះក្នុងកិច្ចសន្និសីទសម្ដាលជាមួយនឹងប្រតិបត្តិករផ្ដល់សេវាទូរស័ព្ទចល័តអ៊ីនធឺណិតកាលពីចុងសប្ដាហ៍មុនលោកបានបន្តថាបញ្ហាគុណភាពសេវាអ៊ីនធឺណិតនិងទូរស័ព្ទចល័តអាចប៉ះពាល់ដល់ការធ្វើការការប្រកបអាជីវកម្មក៏ដូចជាការសិក្សាក្នុងអំឡុងកូវីដ19លោកបានបន្តទៀតថា បញ្ហាមានច្រើនឆ្នាំមកហើយជាពិសេសនៅពេលដែលមានកំណើនលំនៅឋាននិងប្រជាពលរដ្ឋលោកជាបណ្ឌិតក៏បានបន្តទៀតថាដូច្នោះក្រសួងបាននឹងកំពុងដោះស្រាយជាបន្តបន្តក៏លោកមកក្រសួងបានបំពាក់ឧបករណ៍វ Assessment គុណភាពសេវានិងបានបង្កើតក្រុមការងារដោះស្រាយបញ្ហាផ្ទាល់នៅតាមបូរីនិងសហការជាមួយនឹងម្ចាស់បូរីព្រមទាំងប្រតិបត្តិករទូកអាមនាគមជាដើម ព្រចិពរវត្តនោះនៅតាមបរិវេណនេះនីបានសំដែងការរអ៊ូរទាំនឹងខឹងសម្បានៅពេលដែលតំបន់ដែលខ្លួនរស់នៅធ្លាប់មានសេវាទូរស័ព្ទពេញលេងនិងងាយស្រួលប្រើប្រាស់បែរជាក្រោយមកសេវាទូរស័ព្ទផតផាយมันអាចទំនាក់តំណងការងារបាន